នៅទីបំផុតក្រុមហ៊ុនកូរ៉េឈប់អង្គុយដោនឡូតវីដេអូឡានរបស់ជប៉ុននិងអាមេរិកមកមើលទៀតហើយដល់ពេលនេះក្រុមហ៊ុនផលិតឡានកូរ៉េ Hyundai ប្រមិញចេញរថយន្ត Pick up ដបងរបស់ខ្លួនប្រឡូកចូលវិស័យឡានអូសរ៉ូតវិចេងគេឯងដែរហើយនេះជារថយន្ត Pick up ដបងគេកើតក្នុងគ្រួសារតកោ Hyundai ដែលគេឲ្យឈ្មោះវាថា Pick up Santa Cruz មកដល់ឆ្នាំ2022សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធី Auto Show តាំងពីឆ្នាំ1967មកទល់ពេលហ្នឹងគឺជាង53ឆ្នាំហើយដែល Hyundai សង្ងំកាប់លុយពីរថយន្ត SUV និងប្រភេទ City Car ដែលស្រុកយើងស្គាល់ច្រើនជាងគេគឺក្រុមហ៊ុនបុតសម្ពន្ធរបស់ Hyundai តែម្ដងដែលគេលក់ពេញទីផ្សារគឺឡាន Kia Morning ហ្នឹងឯងរំលឹកទៅរឿងជឿចប់តាំងពីឆ្នាំ2020បន្តិចដែល Hyundai ត្រូវបានក្រុមហ៊ុន Apple លែងមកក្បាច់ដែលចង់សហការផលិតរថយន្តអគ្គិសនីក្រោមទឹកប្រាក់វិនិយោគទុនដំបូង 3.6 ពាន់លានដុល្លារអាមេរិកដែលគម្រោងមួយហ្នឹងគឺ Hyundai ទម្លាក់ទៅឲ្យក្រុមហ៊ុន Kia ជាអ្នកទទួលបន្ទុកដែលពេលនោះដែរក្រុមហ៊ុន Hyundai គឺរីកមុខដោយផ្កាត្រូវទាំងចឹងដែលកើនពីហ៊ុនឡើងជាង 20% តែរឿងល្អវាអត់កើតឡើងរហូតទេដោយ Apple សន្យាខ្យល់គឺនិយាយតែមាត់គ្មានលិខិតស្នាមណាមួយចុះកុងត្រាជាមួយក្រុមហ៊ុន Kia និង Hyundai ដូច្នេះចុងក្រោយ Apple ក៏បែកធ្លាយព័ត៌មានគឺទៅសហការជាង6ក្រុមហ៊ុនផ្សេងទៀតដើម្បីផលិតឡានអគ្គិសនីរបស់ខ្លួនតែមិនធ្វើទេ Apple មិនជាឧបសគ្គនៅក្នុងការផលិតឡានរបស់ Hyundai ឡើយដោយថ្មីៗហ្នឹង Hyundai បានបញ្ចេញទាំងរថយន្តប្រើប្រាស់អគ្គិសនីនិង Pickup ដែលកំពុងល្បីណាស់ដើម្បីបំពេញតម្រូវការទៅដល់អ្នកប្រើប្រាស់ Hyundai បានដាក់លក់ Pickup ស៊េរីថ្មីឆ្នាំ2022របស់ខ្លួនគឺជាប្រភេទប្រើប្រាស់សាំងដែលមាន2ជម្រើសដែលជម្រើសទី1មានម៉ាស៊ីនចំណុះ 2.5 លីត្រមាន4ទីឡាំងបង្កើនកម្លាំងរហូតដល់190សេះនិង180 pound feet turbo និងជម្រើសទី2មានម៉ាស៊ីនចំណុះ 2.5 លីត្រដូចគ្នា turbo charge បង្កើនកម្លាំងទៅដល់275សេះលើសពីម៉ាស៊ីនដែលមានជម្រើសទី1ជាពិសេសវាក៏បំពាក់យ៉ាងពីរប្រភេទផ្សេងគ្នាដែរដោយជម្រើសទី1មានទំហំ18អ៊ីងនិងជម្រើសទី2មានទំហំ20អ៊ីងជាមួយប្រអប់លេខ8វគ្គអូតូរថយន្ត Santa Cruz 2022ហ្នឹងគឺបំពាក់បច្ចេកវិទ្យាទំនើបអត់ចាញ់ SUV របស់ក្រុមហ៊ុន Hyundai ឡើយដោយ Hyundai ហៅវាថាជា Sport Adventure ដែលត្រង់ទ្រីខាងក្រោយរបស់ Santa Cruz មានសមត្ថភាពអាចផ្ទុកទម្ងន់រហូតដល់660 pound ដែលស្មើនឹង300គីឡូដែលប៉ុណ្ណឹងគឺអាចកំដរទាំងអស់គ្នាដឹកអីវ៉ាន់ចុះខេតឬក៏ឡើងភ្នំនឹងជីផ្លូវអរ៉ូតបានងាយស្រួលវាអត់សូវខ្វល់ពីរឿងជួបផងទេឡើយហើយមួយហ្នឹងគឺមិនទាន់ដឹងតម្លៃជាក់លាក់នៅឡើយទេដែលពេលហ្នឹងគឺឮលៀងលៀងថាតម្លៃរបស់វាក្រៅស្រុកដាក់លក់ជាង 26,000 ដុល្លារអាមេរិកហើយពេលមកដល់ស្រុកយើងតម្លៃយ៉ាងណានោះទៅទាំងអស់គ្នាអាចតាមដានផេករបស់ Hyundai Cambodia បានអរគុណទាំងអស់គ្នាដែលចំណាយពេលមើលវីដេអូមួយហ្នឹងពីដើមដល់ចប់ពីខ្ញុំមករាជួបគ្នានៅវីដេអូក្រោយ